ខុនដូសង់ហើយ100%ចូលរួមមុនតែ30%តែប៉ុណ្ណោះលោកអ្នកនឹងអាចចូលនៅបានភ្លាមភ្លាមតែក៏មានប្រភេទ unit 2បន្ទប់គេងដែលទិញភ្លាមចូលនៅភ្លាមហើយ view ស្អាតមែនទេតោះទៅមើល unit វិញបាទសម្រាប់អគារនេះយើងមានជណ្ដើរយន្តចំនួន6ដើម្បីប្រើប្រាស់ទៅតាមជាន់នីមួយៗបាទឥឡូវនេះយើងឡើងទៅលើទាំងអស់គ្នាបាទអញ្ចឹងជណ្ដើរយន្តនេះគឺខាងក្នុងស្អាតមែនទែនហើយសម្រាប់ល្បឿនវិញក៏លឿនដូចគ្នា យើងរងចាំរយៈពេលតែបន្តិចជណ្ដើរយន្តនឹងមកដល់ជើងភ្លាមភ្លាមតែម្ដងបាទហើយនេះខាងមុខជណ្ដើរយន្តបាទការរៀបចំតុបតែងស្អាតបែបហ្នឹង ផ្លូវដើរទៅ unit នីមួយៗក៏បានរៀបចំស្អាតដូចគ្នាOK ស្វាគមន៍លោកអ្នកមកកាន់ unit លេខ15បន្ទប់លេខ8បាទលើកចូលទៅមើលខាងក្នុងទាំងអស់គ្នាបន្ទប់នេះខ្ញុំស្រឡាញ់ជាងគេគឺចង្ក្រានបាយនឹងតែម្ដងដែលខាង decor គេរៀបចំជាជាអក្សរ U ដែលងាយស្រួលក្នុងការចម្អិនអាហារមែនទែនបាទលោកអ្នកដឹងហើយអ្នកដែលចូលចិត្តចម្អិនអាហារគឺប្រកាសជាពេញចិត្តសម្រាប់ចង្ក្រានបាយមួយហ្នឹងហើយខាងក្នុងនេះគឺជាបន្ទប់ទឹកដែលការរចនាឡើងដ៏ស្រស់ស្អាតបាទគឺពេលចូលបន្ទប់ទឹកវាអារម្មណ៍ថាស្រស់ស្រាយតែម្ដងហើយខាងនេះគឺជាកន្លែងដាក់ dining table កន្លែងទទួលទានអាហារបាទយើងចូលទៅខាងក្នុងយើងមានបន្ទប់គេងមួយដែលយើងអាចមើលទេសភាពទៅខាងក្រៅទន្លេបាននៅក្នុងបន្ទប់នេះយើងបំពាក់ម៉ាស៊ីនត្រជាក់ជាប្រភេទ Central Air ហើយនិងទូខោអាវដែលតែកាត់តុបតែងស្អាតមែនទែនបាទខ្ញុំជឿជាក់ថាលោកអ្នកជើញមកមើលពេញចិត្ត100%បាទហើយនេះវិញគឺកន្លែងបន្ទប់គេងមួយទៀតដែលជាលក្ខណៈចំហ space យើងអត់មានខណ្ឌទេប៉ុន្តែយើងអាចដាក់គ្រែគេងបានកន្លែងហ្នឹងបាទហើយខាងនេះគឺជាទេសភាពខាងក្រៅស្អាតមែនទែនហើយឃើញបន្ទប់ទំនេរស្អាតបែបហ្នឹងលោកអ្នកមិនចាំបាច់បារម្ភទេខ្ញុំនឹងមានកាដូពិសេសជូនលោកអ្នកតែម្ដងគឺបន្ទប់មួយនេះនឹងផ្ដល់ជូនសម្ភារៈពេញក្នុងបន្ទប់តែម្ដងលោកអ្នកគ្រាន់តែអូសពូលីចូលនៅភ្លាមភ្លាមតែម្ដងហើយនេះគឺជាតារាងសម្ភារៈដែលផ្ដល់ជូនលោកអ្នកផ្ទាល់ចេញពី developer តែគាត់នឹងរៀបចំជូនលោកអ្នកស្អាតដើម្បីលោកអ្នកចូលមកមានភាពពេញចិត្តហើយនឹងរីករាយជាមួយនឹង unit របស់លោកអ្នកប្រសិនបើលោកអ្នកពេញចិត្តវីដេអូនេះសូមលោកអ្នកជួយចុច share ចុច like ហើយនិង comment ខាងក្រោមនៅ unit ដែលលោកអ្នកពេញចិត្តតើលោកអ្នកពេញចិត្តប្រមាណបន្ទប់គេងខ្ញុំនឹងរៀបចំវីដេអូក្រោយជូនលោកអ្នកភ្លាមៗតែម្ដងអរគុណពីខ្ញុំសុភាជួបគ្នាវីដេអូបន្ទាប់។